បាទសួស្តីអ្នកគ្នាស្តីអ្នកគ្នាបាទថ្ងៃនេះខ្ញុំបង្ហាញពីរបៀបនៃការកាត់លេខឆ្នោតតាមប៉ុស្តិ៍បាទកាត់តាមប៉ុស្តិ៍ហើយនឹងស្វែងរកតម្រុយណាសម្រាប់ថ្ងៃទី15បាទថ្ងៃទី15ខែ9បាទអញ្ចឹងជាដំបូងខ្ញុំចង់បង្ហាញអ្នកគ្នាបាទពីការកាត់លេខឆ្នោតបាទឆ្នោតពីថ្ងៃប៉ុស្តិ៍ BCD បាទប៉ុស្តិ៍ BCD វាចេញ11 5 17បាទអញ្ចឹងយើងវាយនេះប៉ុស្តិ៍ B បាទ C D បាទអឺពីលេខប៉ុស្តិ៍ C គឺ17បាទបាទហើយ3លេខប៉ុស្តិ៍ C 115ហើយប៉ុស្តិ៍ D ពីលេខចេញ17ដែរហើយ3លេខចេញ151បាទបាទអឺតម្រុយលើកនេះខុសពីលើកមុនបន្តិចបាទអញ្ចឹងខ្ញុំបង្ហាញពីការកាត់លេខឆ្នោតហ្នឹងរួចហើយបាទកាត់តាមលេខឆ្នោតតាមប៉ុស្តិ៍ BCD ណារួចហើយអញ្ចឹងការបង្ហាញពីការកាត់លេខឆ្នោតតាមប៉ុស្តិ៍រួចហើយអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមបាទខ្ញុំនឹងធ្វើមួយមួយចាប់ផ្ដើមពីការស្វែងរកតម្រុយបាទស្វែងរកតម្រុយបូកលេខបាទបុកលេខបាទអញ្ចឹងបុកលេខខ្ញុំប្រើវិធីរបស់ខ្ញុំមកប៉ុន្តែលើកនេះផ្លែកតិចហើយបើខ្ញុំយកប៉ុស្តិ៍ BCD ហ្នឹងគឺយកមកបុកចូលហ្មងតែបើយើងបុកទៅឃើញអឺរដាលទេប៉ុន្តែយើងយកនេះមួយសិនណាចាំយើងយកនេះមួយទៀតដល់បន្តបង្ហាញដល់អ្នកនេះដើម្បីរកតម្រុយណាអញ្ចឹងតម្រុយតែខ្ញុំធ្វើទី1ខ្ញុំបុកលេខបាទអញ្ចឹងយើងសម្រាយអ្នកឲ្យមើលហ្មងអញ្ចឹងបាទខ្ញុំសម្រាយហ្មងគឺអានេះ2 1 បូក 1 2 បូក 5 7 បូក 1 88បូក7វា15បាទអញ្ចឹងខ្ញុំសម្រាយ1បូកនឹងបាទបូកនឹង1បូកនឹង5បូកនឹង1បូកនឹង7នេះស្មើនឹង15បាទ1បូកនឹង1 22បូក5 7 7បូក1 8 8បូក7 15បាទអញ្ចឹងយើងបាន1ហ่ะបាទហើយមួយទៀតបាទសូមអធិស្ឋានតម្រូវនេះខុសពីមុនណាហើយមួយទៀតយើងយកហើយម្ដងប៉ុស្តិ៍ C 1បូកនឹង7
បូកនឹង1បូកនឹង7បូកនឹង5ស្មើនឹងបាទ1បូក7 8 8បូក1 9 9បូក1 10 10បូកនឹង5 15ដដែលបាទចេញដដែលទេវាមិនខុសគ្នាណាតម្រូវនឹងរឿងនេះហើយរឿងមុនខុសគ្នាចេញបូកម្ដងទៀតមួយទៀតបាទនេះចឹងដែរបាទបូកចេញដូចគ្នាទេបូកនឹង7 8 8បូកនឹង1 9បូក1 9បូកនឹង5មើល1បូក7 8 8បូក1 9 9បូកនឹង5 14 14បូកនឹង1វាស្មើនឹង15ដដែលបាទអញ្ចឹងហើយវិញបាទអញ្ចឹងតម្រុយយើងបានមួយគឺលេខ15បាទតម្រុយយើងបានមួយ15បាទសម្រាប់លេខថ្ងៃទី15បាទលេខហ្នឹងគុណណាបាទនេះបានតម្រុយមួយក្បួនមួយទៀតយើងយកនេះយើងយក3លេខនេះបូកនឹង2លេខ5 17មកបូកនឹង11បាទ1បូក7 8បាទ8 481បូក1 2បាទ2 5ទម្លាក់បាទអញ្ចឹងតម្រូវយើងបានមួយទៀតហ่ะ5 28បាទគុណបានពីរក្របហើយបាទអានេះខ្ញុំប្រើតាមក្បួនរបស់ខ្ញុំហ่ะបាទក្បួនក្បួនទី1ទី2ទី3របស់ខ្ញុំនៅវីដេអូមុនណានៅវីដេអូមុនអញ្ចឹងសូមអ្នកទីតាមដានកំអូនម្លងណាមើលដល់ចប់មិនដឹងថាវាមិនអញ្ចឹងយើងយក5 15 28នេះបាទមកបូកណាអញ្ចឹង5បូកនឹង2បូកនឹង8វាស្មើនឹង15ដដែលបាទអញ្ចឹងតម្រុយដដែល15ហ្នឹងណាបាទ15ហ្នឹងដដែលបាទអញ្ចឹងលេខហ្នឹងវាប្រហែលជា15យើងបូកឃើញទៅគឺ15ដដែលគឺមានន័យថាលេខតម្រុយហ្នឹងគឺច្បាស់ការអាច15ចេញហើយ15ហ្នឹងបាទអញ្ចឹងយើងយកអានេះវិញអានេះយើងមកយកណាព្រោះមានអានេះបុកចូលបុកទៅវាត្រូវគ្នាមួយនេះនេះអញ្ចឹងណាអញ្ចឹងវា15នេះបានមកលេខហើយបាទបន្តមកទៀតយើងយក5 28មកបូកមកបូកនឹង
528មកបូកនឹង15បាទចាំមើលលទ្ធផលជាអីបាទមើលលទ្ធផលចេញមើលបាទ5បូកនឹង8វា13ទៅសេលេ3ត្រាទុក1 1បូកនឹង2 3 3នឹង1 4បាទ4 5ទម្លាក់បាទឃើញទេអញ្ចឹងចម្រុយយើងបានមួយទៀតហើយ5 43គុណបាទចម្រុយយើងបាន3គ្រាប់ហើយបាទ2លេខ1គ្រាប់ហើយនឹង2លេខអពីលេខ1គ្រាប់និង3លេខ2គ្រាប់បាទគុណទាំងអស់បាទអញ្ចឹងអ្នកទាំងអស់នេះមើលសិនទៅបាទមិនយល់ខាងណាអាចខមមិនខាងក្រៅមកហើយខ្ញុំនៅបង្ហាញអ្នកទាំងអស់គ្នាហើយនេះខ្ញុំបង្ហាញពីរូបមុនរបៀបនៃការស្វែងរកតម្រុយបាទបាទអញ្ចឹងយើងបាន3គ្រាប់អញ្ចឹងអាពីនេះយើងអាចមកចេញពី2គ្រាប់2គ្រាប់បាទ2លេខ2លេខអញ្ចឹងណាយើងបំផែកវាមកបាទបាទបាទតម្រុយដែលយើងបាន2លេខចំនួននឹងក្របបាទលេខ15គុណបាទយើងបុកលេខ15បាទ15បាទហើយសម្រាប់2លេខបាទ2លេខបាទ2លេខមួយទៀតយើងបំបីចេញពីនេះណាបំបីចេញពីនេះបាទដូចជានេះខ្ញុំសេសិនបាទ82នេះលេខត្រង់ណា25បាទហើយនឹង85បាទ85អស់ហើយមាន3គ្រាប់ហ្នឹងទេបាទហើយមួយទៀតយើងបំបីចេញពី5 43នេះវិញបាទ5 43នេះវិញបាទហើយលេខហ្នឹងអាចសង្ឃឹមត្រូវណា3 2 2លេខនេះបាទហើយនឹង3លេខនេះបាទវាសង្ឃឹមត្រូវច្រើនចាំបងប្អូនអរគុណយកទៅលេងលេងច្រើនបានច្រើនលេងតិចបានតិចបាទបាទអញ្ចឹងបងប្អូនអាចរើសបានបាទអាចរើសតាមការចង់បានបាទ
ចង់យកលេខថាចាក់ក៏បានដែរបាទអញ្ចឹងវាមាន3ជម្រើសហ្នឹង2លេខ3លេខនិង2លេខបាទហើយនេះខ្ញុំឥឡូវខ្ញុំបាយពីនេះវិញណាឥឡូវយើងមកបាយនេះវិញ543បាទ54 43 53បាទឃើញទេងាយងាយតម្រុយនឹងខ្ញុំធ្វើជូនអ្នកអស់គ្នាមើលបាទអញ្ចឹងតម្រុយនឹងគឺមានប៉ុណ្ណឹងគឺខ្ញុំយោងតាមលទ្ធផលឆ្នោតយួនពីថ្ងៃបាទបាទហើយលេខនេះសម្រាប់ថាយើងអាចយកលេងចាក់ថ្ងៃក៏បានថ្ងៃក៏បានបាទយប់ក៏បានដែរបាទសម្រាប់2លេខ3លេខនិង2លេខចំនួន6គ្រាប់នេះបាទ2លេខចំនួនបាទមកគ្រាប់គុណហើយនឹងបុក15 3លេខមាន8 25គុណ5 43គុណបាទអញ្ចឹងខ្ញុំបំបែកពី8 25នេះគឺបាន82 28 85បាទឃើញអស់លេខហើយហើយអក្រមនេះខ្ញុំបំបែកចេញពីលេខនេះបាទគាត់មកបាច់ចេញពីលេខនេះ5 43បាទអញ្ចឹងយើងបាន54 43និង53បាទអញ្ចឹងអ្នកដែលឆ្ងល់ថាបងមួយបងស្រីមួយបងមួយដែលសួរថា24ហើយអី82អីនឹងអីលេខនឹងបានពីណាគឺលេខហ្នឹងហើយគឺលេខហ្នឹងហើយបាទលេខហ្នឹងហើយគឺយោងតាមហ្នឹងហើយបាទខ្ញុំបំបែកចេញពីលេខហ្នឹងហើយបាទខ្ញុំបំបែកចេញពីលេខហ្នឹងហើយពេលដែលខ្ញុំបូកឃើញចម្រុយហ្នឹង2លេខលេខបុកបាទហើយ3លេខ2គ្រាប់អញ្ចឹងទៅមកដល់ពេលបានមកខ្ញុំបំបែកពី2លេខចំនួន6គ្រាប់ទៀតបាទចុះហេតុអីបានវាច្រើនម៉េះ2លេខវាច្រើនម៉េះអញ្ចឹងទាំងអស់ហ្នឹងបងអូនអាចរើសទៅមួយណាក៏បានដែរបាទប៉ុន្តែបើសិនជាលេខទាំងអស់ហ្នឹងក៏វាត្រូវដែរអាចនឹងខំហើយលេខដែលខ្ញុំផ្ដល់ជូននេះមួយគ្រាប់នេះគឺតិចបាទគឺមានន័យថាវាតិចគ្រាប់បាទអញ្ចឹងងាយស្រួលក្នុងការបងប្អូនលេងបាទហើយមានលេខបុកទៀតបាទបើសិនបងប្អូនណាខ្ជិលឬក៏ពិបាកក្នុងការរកតម្រុយពិបាកក្នុងការបុកលេខដូចខ្ញុំបាទអញ្ចឹងខ្ញុំឲ្យតម្រុយស្រាប់ស្រាប់ហ្មងទៅបាទខ្ញុំធ្វើតម្រុយស្រាប់ស្រាប់ឲ្យហ្មងទៅបាទហើយខ្ញុំធ្វើជាប្រចាំថ្ងៃសម្រាប់បងប្អូនបាទសិនអងមានចង្អល់បានថាចុះបានវៀតណាមមកតម្រុយនឹងតម្រុយនឹងបានវៀតណាមមកតម្រុយនឹងហ្នឹងហើយគឺខ្ញុំបោកចេញមកឃើញតម្រុយនឹងខ្ញុំពេលខ្ញុំបោកទៅឃើញតម្រុយនឹងមកបាទខ្ញុំផ្ដល់ជូនបងប្អូនទៅនេះតម្រុយនេះខ្ញុំបោកមកឃើញតម្រុយ3លេខ2គ្រាប់ទៅមកគុណបាទខ្ញុំដាក់ជូនមកដាក់ជូនបងប្អូនមកណាហើពេលដែលខ្ញុំបោកឃើញហើយលទ្ធផលហើយបោកឃើញលទ្ធផលហើយបាទបានតម្រុយអញ្ចឹងមកហើយបានតម្រុយអញ្ចឹងមកណាអញ្ចឹងខ្ញុំបំបែកអានេះខ្ញុំបំបែកអានេះ3លេខទៅជា2គ្រាប់បាទបាន3គ្រាប់បាទហើយអានេះ543ខ្ញុំបំបែកចេញមកបាន
54 43 52 53បាទអញ្ចឹងខ្ញុំបែរអញ្ចឹងប៉ុន្តែភាគច្រើនលេខដែលខ្ញុំប្រោជូនគឺលេខនេះភាគច្រើនលេខនេះត្រូវណាលេខនេះត្រូវលេខហ្នឹងហើយនឹងលេខនេះបាទលេខនេះទាំងអស់ហ្នឹងលេខហ្នឹងត្រូវបាទពីរលេខមានន័យថាអាពីរលេខដែលខ្ញុំថាតែខ្ញុំតែងតែនិយាយប្រាប់បងប្អូនអស់គ្នាថាអាពីរលេខហ្នឹងហើយគឺភាគច្រើនត្រូវបាទហ្នឹងអាពីរលេខគឺភាគច្រើនត្រូវអានេះអាចគុណអត់បន្តែខ្ញុំឲ្យនេះឲ្យប្រកបគុណអាចសង្ឃឹមបានច្រើនដែរសង្ឃឹមថាត្រូវបានច្រើនដែរអញ្ចឹងណាហើយអានេះគឺភាគច្រើនក៏ត្រូវដែរប៉ុន្តែវាអាចក្លាប់ទៅក្លាប់មកមានលេខនឹងត្រូវគុណអញ្ចឹងណាបាទអញ្ចឹងមានប៉ុណ្្នឹងទេអើប៉ុន្តែក៏សម្រាប់ថាលេខបានតែទាំងយប់អញ្ចឹងខ្ញុំបកស្រាយជូនបងដែលសួរខ្ញុំថាចុះខ្ញុំបោកលេខយ៉ាងម៉េចអីយ៉ាងម៉េចបានមកអញ្ចឹងបងអាចទៅមើលវីដេអូខ្ញុំមុនទៅឃើញហើយបាទហើយអពីលេខអបីលេខខ្ញុំបានពីណាមកខ្ញុំបោកដូចគ្នាអពីលេខ6គ្រាប់នេះខ្ញុំបានពីណាមកខ្ញុំបោកដូចគ្នាខ្ញុំបោកប៉ុន្តែខ្ញុំបំបែកចេញពីអា3លេខនេះទៅណាអា3លេខនេះខ្ញុំបំបែកចេញមកអា852បំបែកចេញពី2លេខមកអញ្ចឹងមកណាហើយនឹង543បំបែកចេញមកនេះមកនឹងខ្ញុំបានមកពីនឹងបាទខ្ញុំបើបងខ្ញុំស្រាយជូនបងដែលឆ្ងល់សួរខ្ញុំខមមិនសួរខ្ញុំបាទអញ្ចឹងខ្ញុំបានមាននឹងមកទេខ្ញុំតបានពីណាមកអញ្ចឹងខ្ញុំមានជូនបងប៉ុណ្ណឹងដែលបងខមមិនសួរខ្ញុំបាទហ្នឹងពេលខ្លះខ្ញុំឆ្លើយខមមិនបងអត់ខ្វះខ្វាយបាទទាំងអស់ទេអញ្ចឹងខ្ញុំសម្រាប់ជូនបងអស់ហ្មងទៅពីក្បួនរកតម្លៃរបស់ខ្ញុំហ្នឹងហើយខ្ញុំធ្វើអញ្ចឹងបាទអញ្ចឹងបើសិនជាអ្នកបងប្អូនណាដែលមិនទាន់បានមើលតម្រុយខ្ញុំឬក៏អ្នកបានមើលតម្រុយខ្ញុំហើយបាទអញ្ចឹងបងប្អូនអាចមើលទៅឃើញហើយតម្រុយហ្នឹងបាទខ្ញុំផ្ដល់ជូនគឺប៉ុណ្ណឹងបាទហើយខ្ញុំផ្ដល់ជូនទាំងអ្នកមើលនិងអ្នកមិនមើលបាទតម្រុយខ្ញុំហើយតម្រុយខ្ញុំផ្ដល់ជូនគឺមានតែប៉ុណ្ណឹងទេបាទហើយខ្ញុំនឹងផុសវីដេអូជារៀងរាល់ថ្ងៃបាទដើម្បីឲ្យអ្នកអរគ្នាចឹងខ្ញុំមានប៉ុណ្ណឹងហើយសង្ឃឹមថាថ្ងៃទី15នឹងចូលបាទហើយពេលខ្លះខ្ញុំធ្វើតម្រុយលឿនពេលខ្លះខ្ញុំធ្វើតម្រុយយឺតបាទអធិស្ឋានលើពេលវេលារបស់ខ្ញុំតនេបាទហើយតម្រុយរបស់ខ្ញុំផ្ដល់ជូនគឺខ្ញុំចង់បកស្រាយទៅអ្នកខមមិនរបស់ខ្ញុំបាទខ្ញុំចង់ស្រាយជូននៅក្នុងវីដេអូនេះបាទវីដេអូនេះហើយបងអាចឆាតឆែកវីដេអូមុនរបស់ខ្ញុំក៏បានដែរបាទឆែកវីដេអូរបស់មុនរបស់ខ្ញុំក៏បានដែរហើយអញ្ចឹងខ្ញុំ
ផ្ដល់ជូនប៉ុណ្ណឹងហើយខ្ញុំនឹងសរសេរលេខឲ្យច្បាស់ច្បាស់ជូនបងប្អូនបាទបាទអញ្ចឹងបងប្អូនអាចទស្សនាបានបាទអូខេអញ្ចឹងបាទអរគុណច្រើន